មានជំនឿលើបងមានបេះដូងឲ្យថ្លៃតាំងពីថ្ងៃជឿជាក់ក្តីស្នេហ៍បងបរងទីមួយក៏ចង់ក្រោយដែរអូនព្រមស្នេហ៍រួមសាងវាសនាសូមឲ្យកៅភ្នែកបងមើលឃើញតែអូនមួយបើមានព្រួយប្រាប់អូនផងណាហើយត្រូវនៅចិត្តអូនពេលអូនមានទុក្ខាកុំទៅណាក្បែរគ្នារហូតមិនមែនអូនអាត្មានិយមតែបេះដូងគឺជាកម្មសិទ្ធិផ្ដាច់មុខភាក្តីភាពត្រូវរាសាទុកនៅថ្ងៃមុនកុំលួចមានចិត្តព្រោះប្រែបងស្រឡាញ់អូនឲ្យច្រើនច្រើនហើយហាមនឹងអ្នកផ្សេងរំលឹកលែងក៏ចាត់ទុកថាក្បត់ដែរពីពេលនេះបងមានអូនមានតែអូនបងនៅក្បែរស្នេហាយើងមានចិត្តស្មងទុកឲ្យគ្នាត្រូវស្រឡាញ់អូនឲ្យច្រើនច្រើនហើយហាមនឹងអ្នកផ្សេងបើអូនដឹងអូននឹងសំបែកពុំងាសង្ឃឹមថាបងធ្វើបានផ្ដល់ឲ្យអូនគ្រប់ពេលលានារីអ្នកនេះសុំតែប៉ុណ្្នឹង